ជម្រាបលាបងប្អូនអ្នកស្ដាប់ដែលត្រឹមនេះសិនហើយសន្យាថានឹងជួបគ្នានៅសប្ដាហ៍ក្រោយតាមពេលវេលាដដែលនឹងម៉ោងដដែលរួមនៅត្រូវតែមានសង្ឃឹមសូមជម្រាបលាសូមព្រះប្រទានពរ ការគ្រប់កលខ្លៃព្រះគឺជាការស្ដាប់បង្គាប់ចោះចូលហើយនឹងធ្វើតាមគ្រប់អ្វីដែលព្រះអង្គប្រាប់យើងឲ្យធ្វើដូចជាកុំឲ្យយើងខឹងឲ្យយើងឆាប់អត់ទោសអ្វីដែលការអាក្រក់ពេលយើងអត់ទាន់ជឿព្រះអង្គយើងតែងតែមានចិត្តចង់ឈ្នះតែដល់ពេលយើងជឿព្រះអង្គព្រះអង្គថាចូលអត់ធ្មត់ហើយទ្រាំទ្រសូមលើកទឹកចិត្តដល់ស្ត្រីទាំងអស់មិនថាគាត់មានគ្រួសារឬក៏គ្មានគ្រួសារឬក៏គាត់នៅលីវយុវនារីដែលជាស្ត្រីយើងត្រ
ង្គជារៀងរាល់ថ្ងៃហើយជាពិសេសនោះគឺយើងត្រូវតែអធិដ្ឋានអានព្រះបន្ទូលព្រះអង្គនេះហើយជាការស្ដាប់បង្គាប់ហើយនឹងចុះចូលចាអរគុណខ្ញុំគួរបំរើដល់គ្រួសាររបស់ខ្ញុំឬធ្វើតាមអារម្មណ៍និងគោលបំណងរបស់ខ្លួនឯងស្មុគស្មាញក្នុងអារម្មណ៍សហគមន៍គ្រួសារអង្គការស្ថាប័នយុវជនយុវនារីកុមារាកុមារីនិងស្ត្រីស្ត្រីនឹងនាំមកនូវការផ្ដល់សេចក្តីសង្ឃឹមជាថ្មីគ្រួសារមានភាពសុខដុមរមនាទាំងផ្នែកទំនាក់ទំនងល្អតាមរយៈភ្ញៀវកិត្តិយសដែលមានបទពិសោធន៍ចុះយល់យ៉ាងណាដែរពីការធ្វើឲ្យផ្ទះคล้ายជាកន្លែងដែលចង់រស់នៅនេះចានឹងខ្ញុំគិតថាសំខាន់ណាស់ពីព្រោះថាធម្មតាម្នាក់ម្នាក់គឺក្រុមគ្រួសារមួយមួយគឺគាត់តែងតែមានផ្ទះមានជាឪពុកម្ដាយបងប្អូន
อารมณ์นั่นคือสำคัญเหมือนแตนให้อารมณ์นั่นคือเจียระบบประจำกายระบบยืงบ่าดำไปเอายืงอายมีนตุ่มเนตุ่มน้องเจียมวยเนียตะวินตะมกปัสไรจะตรงเนียตะวินตะมกตามระยะอารมณ์นั่นเองบ่ายังคิดทางยืงตรกาสำหรับฉันบ่าปนปุ๊บสกจะตะบอลโจลก็เอาโจโกนมาหายเป็นอุปเพลิงก็ใช้แผลมาเลือบปุ๊บหายปุ๊บเอาโกนจวบหนังดำตรุงหายปุ๊บนำมาดาวคราวปุกสลาปัดสัตว์แต่ดังครูนำตีเป้สามมกปัดกระปีออกได้สาเพลิงแช่ปุกบานในเยธาเอาปุกมกปัดกระปีนี้ได้สาแต่สลายเก่าบักปุกสลายมกละอโกนันสลับยังเขียนสมบัญเชออมปีเปียธาอาหาคือไว้แต่ยังรบบริโภคบานจ้ะโดยเฉพาะลายปลายเชื้อตรีสัตว์บายยังเต้ตักบริโภคนั่นยังหาท่าอาหารเมนซาเชื่อจริงจำให้ช่วยเอาเยื่อนั่งรู้นึกบ้านสกปรกละอ้อจำเรียงเล็กตักจัดฉันชีวิตจูนกาก็ชุบพิบันจูนบอกกันบ่งบัดน้ำย่อยยังแตงอ้อนี่មានអ្នកក្នុងកម្មវិធីរាត្រីរសាយតែផ្សាយផ្ទាល់រៀងរាល់ថ្ងៃសុក្រវេលាម៉ោង8ដល់ម៉ោង9យប់ប្រិមិត្តអាចពិភាក្សានិងសួរសំណួរផ្ទាល់ជាមួយពួកគាត់បានតាមប្រព័ន្ធទូរស័ព្ទលេខ012-999-018 087-799-018 និង097-599-018សូមកុំភ្លេចរាត្រីរសាយនៅជាមួយគ្រួសារនិងស្ត្រីគ្រប់គ្រប់គ្នាមានដំហើមគឺនៅមានក្តីសង្ឃឹមស្នាមញញឹមគឺជាកម្លាំងចិត្តសូមគោរពនិងសូមជម្រាបសួរទៅដល់ប្រិមត្តពុកម៉ែបងប្អូនជាថ្មីម្ដងទៀតចូលមកកាន់កម្មវិធីរាត្រីរសាយចាដែលកម្មវិធីរាត្រីរសាយតែងតែបំរើទៅដល់ប្រិមត្តអ្នកស្ដាប់រៀងរាល់ថ្ងៃសុក្រចាពេលវេលាគឺចាប់ពីម៉ោង8រហូតដល់ម៉ោង9យប់ចានៅក្នុងកម្មវិធីរាត្រីរសាយផ្សារភ្ជាប់ជាមួយនឹងកម្មវិធីស្ត្រីក្នុងក្តីសង្ឃឹមចាហើយពីមួយសប្តាហ៍ទៅមួយសប្តាហ៍ពីកម្មវិធីក៏តែងតែរៀបចំនៅប្រតិបត្តិថ្មីថ្មីដើម្បីផ្ដល់ជូនទៅកាន់ប្រិមិត្តជាពិសេសទៅដល់បងបងជាស្ត្រីចាប្អូនប្អូនចាដែលជាស្ត្រីចាដែលកំពុងតែចារស់នៅក្នុងប្រទេសកម្ពុជាទាំងមូលចាហើយនៅក្នុងកម្មវិធីរាត្រីរសាយក៏តែងតែអញ្ជើញចាភ្ញៀវកិត្តិយសដែលលោកមានចាជំនាញនិងមានបទពិសោធន៍ដើម្បីចូលរួមចែករំលែកទៅកាន់ប្រិមិត្តអ្នកស្ដាប់ចាស់ដោយឡែកនៅថ្ងៃនេះចាស់ពីកម្មវិធីបានលើកយកនៅប្រធានបទមួយនិយាយអំពីការចំណាយចាអញ្ចឹងថាតើការចំណាយនេះនាំមកនៅភាពល្អប្រសើរសម្រាប់ជីវិតរបស់មនុស្សម្នាក់ម្នាក់ឬក៏ការចំណាយនេះនាំនៅភាពដែលមិនល្អដែលធ្វើឲ្យមានការច្បូកច្បល់ទាំងនៅក្នុងក្រុមគ្រួសារចាស់ទំនាក់ទំនងចារវាងគ្នានឹងគ្នាដូច្នេះនៅក្នុងថ្ងៃនេះចានាងខ្ញុំក៏បានអញ្ជើញចាវត្តមានលោកគ្រូសំអឿនវិសាចាដែលលោកគ្រូអញ្ជើញមកពីសមាគមហ្វឹកហ្វឺនចម្រូតកម្ពុជាហើយលោកគ្រូក៏ជាលោកគ្រូគង្វាលចាមួយរូបផងដែរដែលបម្រើកិច្ចការងារប្រអងនៅក្នុងប្រទេសកម្ពុជាចាឥឡូវនេះលោកគ្រូបានអញ្ជើញមកដល់ហើយសូមអនុញ្ញាតគ្រប់នឹងស្វាគមន៍ទៅកាន់លោកគ្រូតែម្ដងចាសូមជម្រាបសួរលោកគ្រូបាទសូមជម្រាបសួរដល់លីបាទចាលោកគ្រូសុខសប្បាយជាទេលោកគ្រូបាទសុខសប្បាយចាអរគុណសម្រាប់ឱកាសថ្ងៃនេះដែលលោកគ្រូបានឆ្លៀតឱកាសដើម្បីមកជួបជាមួយនឹងប្រិមិត្តអ្នកស្ដាប់តាមរយៈវិទ្យុគ្រួសារ 99.5 ចាសម្រាប់ក្រុមគ្រួសារក៏ដូចជាកិច្ចការងាររបស់លោកគ្រូចាមកមានយ៉ាងទេលោកគ្រូចាបាទជាពិសេសនៅក្នុងរដូវយើងនេះជារដូវណូអែលបាទអញ្ចឹងយើងរវល់បន្តិចប៉ុន្តែទោះបីជារវល់យ៉ាងណាក៏យើងនៅតែញែកពេលវេលាដើម្បីនឹងចូលរួមក្នុងកម្មវិធីសង្គមដើម្បីនឹងជួយលើកទឹកចិត្តទាំងប្រជាពលរដ្ឋយើងផងបងប្អូនជាស្ត្រីផងនិងជាបង
បងប្អូនប្រុសប្រុសផងបាទចាចាហើយសម្រាប់គម្រោងឆ្នាំថ្មីឆ្នាំ2017នេះចានៅតែប្រមាណថ្ងៃទៀតទេលោកគ្រូម្លងមួយថ្ងៃពីរទៀតទេចាលោកគ្រូមានគម្រោងនឹងធ្វើដំណើរទៅខាងណាអត់លោកគ្រូចាតាមពិតខ្ញុំមានគម្រោងមួយដើម្បីនឹងទៅខេត្តសៀមរាបចូលរួមជាមួយនឹងលោកគ្រូដែលជាបងរបស់ខ្ញុំផ្ទាល់តែគាត់នៅទីនោះហើយយើងទៅទីនោះក៏ជាការដំណើរកំសាន្តសម្រាប់គ្រួសារផងហើយនឹងមួយទៀតយើងទៅដើម្បីនឹងរៀបចំកម្មវិធីណូអែលធំនៅទីនោះមួយដែលបងរបស់ខ្ញុំគាត់ជាគ្រូបរិស័ទដែរគាត់ជាគ្រូគង្វាលនៅទីនោះដែរបានអញ្ជើញខ្ញុំទៅដើម្បីនឹងចែកចាយដែរប៉ុន្តែជាអកុសលដោយសារកម្មវិធីច្រើនហើយមានញឹកពេកអញ្ចឹងយើងត្រូវអខានបន្តិចសិនបាទបាទអរគុណលោកគ្រូចាឃើញតាលោកគ្រូមានញឹកមែនតើចាចាញ់ពីភ្នំពេញទៅខេត្តចាចាអរគុណហើយសម្រាប់ថ្ងៃនេះផ្ទាល់លោកគ្រូចាមានអារម្មណ៍យ៉ាងណាដែរហើយជាលើកទីប្រមាណដែលលោកគ្រូអញ្ជើញចូលរួមមកកាន់ការផ្សាយរបស់វិទ្យុគ្រួសារចាបាទសម្រាប់អារម្មណ៍ខ្ញុំសប្បាយចិត្តហើយជាកិត្តិយសមែនតើដែលខ្ញុំមានឱកាសដើម្បីនឹងចូលរួមក្នុងកម្មវិធីរាត្រីរសាយកម្មវិធីរាត្រីរសាយណាចាហើយជាលើកទី1ទី2លើកទី1កាលពីខ្ញុំនៅក្មេងខ្ញុំបើខ្ញុំស្មានប្រហែលជាខ្ទង់ឆ្នាំ2002ចាតែកាលនោះខ្ញុំមកជាមួយនឹងលោកគ្រូមុំបានបាសចាលោកជាឧបជារបស់ខ្ញុំជាគ្រូអង្វៀលធំដែលបង្វឹកបង្រៀនខ្ញុំរហូតទល់តែខ្ញុំបានរឹងមាំផ្នែកជំនឿនៅក្នុងព្រះអង្គហើយនេះជាលើកទី2ដែលខ្ញុំបានមកដល់វិទ្យុគ្រួសារលមមដែលខ្ញុំអាយុរហូតដល់ថ្ងៃនេះគឺ36-37ហើយចាអញ្ចឹងជួដែរបាទចាអរគុណណាស់លោកគ្រូចាសម្រាប់ឱកាសនឹងពេលវេលានេះដែលលោកគ្រូបានជួយមកកាន់កម្មវិធីរាត្រីរសាយចាចូលដល់ប្រធានបទនិយាយអំពីការចំណែនចាថាតើសម្រាប់លោកគ្រូផ្ទាល់ចាប់អារម្មណ៍យ៉ាងណាជាមួយនឹងប្រធានបទនេះហើយលោកគ្រូគិតថាចាតាមរយៈប្រធានបទនេះនឹងជួយអ្វីគេខ្លះទៅកាន់បងបងជាស្ត្រីចានឹងបងប្អូនប្រជាពលរដ្ឋខ្មែរដែលលោកកំពុងតែតាមដានស្ដាប់ជាមួយនឹងកម្មវិធីរាត្រីរសាយយប់នេះចាបាទបាទអរគុណអលីដែលថ្ងៃនេះយើងរៀបចំប្រធានបទមួយទាក់ទងជាមួយនឹងការចំណែនចាហើយការចំណែននេះបើយើងនិយាយអំពីន័យរបស់ចំណែនពាក្យថាចំណែនជាកិរិយាសព្ទហើយកិរិយាសព្ទយើងដឹងហើយថាជាអំពើជាសកម្មភាពអ្វីដែលយើងនឹងត្រូវធ្វើអញ្ចឹងពាក្យថាចំណែននេះនៅក្នុងវចនានុក្រមសម្ដេចព្រះសង្ឃរាជជួនណាតលោកបានសរសេរថាការចំណែននេះគឺឬក៏ចំណែននេះគឺជាការដែលមិនសុខចិត្តដោយគេបានលើសខ្លួនឬដោយគេបានខ្លួនមិនបាននិយាយដើមហើយនោះហើយគឺជាអ្វីដែលសម្ដេចសង្ឃជួនណាតលោកបានសរសេរនៅក្នុងវចនានុក្រមដើម្បីបញ្យល់យើងប៉ុន្តែបើយើងនិយាយអំពីតកតងជាមួយនឹងការចំណែនឬក៏ចំណែនឈ្នានេះនេះពាក្យនេះគឺវាតែមួយដែលខ្ញុំបានឆែកមើលនៅក្នុងវចនានុក្រមសម្ដេចសង្ឃជួនណាតហ្នឹងចំណែនឬជាឬក៏ឈ្នានេះហ្នឹងគឺពាក្យវាដែលចាស់ចាស់ព្រមបារាណយើងតែងតែនិយាយថាហើយចំណែនឈ្នានេះគ្នាណាឬក៏អញ្ចេះឬក៏អញ្ចោះជាដើមអញ្ចឹងអានេះហើយដែលធ្វើឲ្យយើងត្រូវយល់អំពីពាក្យថាចំណែនហើយការចំណែននេះគឺជាអារម្មណ៍មួយស្មុគស្មាញណាបើយើងនិយាយពីអារម្មណ៍ព្រោះវាស្ដែងចេញពីអារម្មណ៍របស់យើងហើយបើសិនជាយើងមិនបានប្រយ័ត្នទេអារម្មណ៍នោះធ្វើឲ្យយើងចាប់ផ្ដើមមានការភ័យខ្លាចក៏ធ្វើឲ្យយើងមានការចំណែននៅពេលដែលយើងចាប់ផ្ដើមមានការបោះបង់អ្វីមួយពីអ្នកដទៃក៏យើងធ្វើឲ្យយើងមានការអន់ចិត្តចំណែនឬក៏នៅពេលដែលយើងចាប់ផ្ដើមមានសេចក្តីភ័យខ្លាចហើយខឹងសម្បានោះឬក៏អាម៉ាស់ដោយសារអ្វីមួយនោះយើងធ្វើឲ្យមានភាពចំណែននឹងកើតឡើងហើយមួយទៀតវាតកតងជាមួយនឹងការគម្រាមកំហែងពីជនទី3ចាអញ្ចឹងនិយាយថាដែលយើងអាចនិយាយមួយយ៉ាងទៀតថាតិចសណាដែលចាស់ចាស់តែនិយាយថាតិចសពាក្យតិចសនោះមានន័យថានៅពេលដែលមានជនទី3មកខ្សឹបថាណានោះចេះនោះចុះអញ្ចឹងយើងចាប់ផ្ដើមមានអារម្មណ៍មួយចំណែនខឹងសម្បាទៅលើគេភ្លាមអានោះដែលធ្វើឲ្យយើងចាប់ផ្ដើមមានអារម្មណ៍ចំណែនភ្លាមហើយជាធម្មតាចំណែននឹងបាននៅក្នុងអារម្មណ៍មួយដែលខ្ញុំបានស្រាវជ្រាវនៅក្នុងភាសាអង់គ្លេសគេដាក់ថា
វាប្រៀបដូចជាបំណុលអញ្ចឹងចានៅពេលដែលយើងមានភាពចំណែនវាជាបំណុលហ่ะហើយយើងដឹងថាបំណុលបើយើងជពាក់ធនាគារនេះថាដល់សងចាអានេះដែរដែលយើងត្រូវដឹងភ្លាមថានៅពេលដែលយើងចាប់ដើមមានការចំណែនភ្លាមជាធម្មតាត្រូវតែសងប៉ុន្តែការសងហ្នឹងយ៉ាងម៉េចឃើញទេចឹងនេះហើយគឺជាការចំណាយបាទអរគុណចាអរគុណលោកគ្រូចំពោះចំណាប់អារម្មណ៍ផ្ទាល់របស់លោកគ្រូចាចែកជូនទៅកាន់ប្រិមត្តអ្នកស្ដាប់ជាមួយនឹងប្រធានបទនៅថ្ងៃនេះចាដូច្នេះបងបងជាស្ត្រីក៏ដូចជាលោកពូលោកអ៊ំលោកតាលោកយាយចានិងមិត្តមិត្តដែរក៏ប៉ុន្តែតាមដានស្ដាប់នៅក្នុងកម្មវិធីរាត្រីរសាយចាបើសិនជាប្រិមត្តមានជាចំណាប់អារម្មណ៍ឬក៏ចង់បញ្ចេញជាមតិយោបល់ឬក៏មានជាបទពិសោធន៍ផ្ទាល់ខ្លួនចាតាក់ទងអំពីការចំណាយចាសូមបីតាខ្ញុំក៏មានដែរការចំណាយនេះចាគាត់ថាតូចតិចឬក៏ច្រើនប៉ុណ្ណឹងចាអញ្ចឹងអាចចូលរួមចែករំលែកទាំងអស់គ្នាដើម្បីជាការលើកទឹកចិត្តគ្នាទៅវិញទៅមកចាថាតើនៅពេលដែលប្រិមិត្តមានការចំណាយនៅក្នុងជីវិតថាតើការចំណាយនឹងនាំមកសេចក្តីសុខទៅកាន់ប្រិមិត្តអ្នកស្ដាប់ដែរឬក៏យ៉ាងណាចាអញ្ចឹងអាចអញ្ជើញចូលរួមបានតាមរយៈប្រព័ន្ធទូរស័ព្ទដែលមាន3ប្រព័ន្ធចាគឺមាន012 999 018ប្រព័ន្ធ Smart 087 999 018និងមួយប្រព័ន្ធចុងក្រោយគឺ097 599 018ចានៅពេលបន្តិចទៀតនឹងខ្ញុំនឹងទទួលស្វាគមន៍ទៅកាន់ប្រិមិត្តអ្នកស្ដាប់តែឥឡូវនេះចានឹងខ្ញុំចង់ឲ្យលោកគ្រូបានបន្ថែមបច្ចៈបន្តិចទៀតថាតើចាបញ្យល់ពីអត្ថន័យសំខាន់ជាមួយនឹងការចំណាយនេះបន្តិចទៀតចាលោកគ្រូថាតើអត្ថន័យសំខាន់ទាក់ទងនឹងការចំណាយនេះយ៉ាងម៉េចដែរចាសូមអញ្ជើញលោកគ្រូបាទដូចខ្ញុំបានជម្រាបជូនមុននេះបន្តិចទាក់ទងជាមួយនឹងចំណាយចាចំណាយវាជាអារម្មណ៍មួយយ៉ាងដែលបើយើងនិយាយចំទៅស្មុគស្មាញណាអត់អាចគាត់អាចជែកមួយថ្ងៃពីរថ្ងៃគាត់ទៅជែកមួយផ្លែតមួយម៉ោងដូចយើងកំពុងតែរៀបចំកម្មវិធីនេះអស់ទេចាប៉ុន្តែវាតាក់ទងចាប់ដើមតាំងពីភាពភ័យខ្លាចទៅមុនចាភ័យខ្លាចការបោះបង់សេចក្តីក្រៀវក្រោធហើយនឹងភាពអាម៉ាស់អានេះដែលធ្វើឲ្យយើងចាប់ដើមចេញមកជាការចំណែនអូអញ្ចឹងនៅពេលដែលយើងចាប់ដើមទទួលនៅចំណុចមួយមួយដែលខ្ញុំបានជំរាបជូនខាងលើមិញហ្នឹងយើងចាប់ដើមមានអារម្មណ៍ចំណែនភ្លាមចា៎បាទបាទអរគុណឃើញគេមានជាងខ្លួនអីចឹងទៅបាទបាទឃើញគេចេះជាងខ្លួនបាទបាទចាអរគុណណាស់លោកគ្រូចាហើយឥឡូវនេះសូមអនុញ្ញាតចាឲ្យលោកគ្រូបានសម្រាប់បន្តិចចាហើយនឹងខ្ញុំសូមរៀបចំបទចម្រៀងមួយបទហើយយើងក៏មានសាច់រឿងខ្លីតាក់ទងអំពីការចំណាយនេះដែរចាហើយអធិស្ឋានទៅដល់ប្រិមិត្តខាង096កតុយ25ចាប់បន្តិចទៀតចាចាប់បទចម្រៀងហើយនឹងសាច់រឿងខ្លីនឹងខ្ញុំនឹងស្វាគមន៍តកានប្រិមិត្តចាឥឡូវសូមបានរីករាយកំសាន្តចិត្តដូចតទៅពេលជាប្រដំបងកាន់ខ្ញុំត្រេកអរខ្ញុំតែមានអំណរក្នុងជីវិតថ្មីតែមានទុកលំបាកអុកសាំងក្រៃអ្នកផ្ទះខ្ញុំគេទីទានគេជាថ្មីតែលាបលបាញ់ជាចិនអរុខ្ញុំទ្រាំអន់សើតែពុំបានហើយមិនយូរប៉ុន្មានមានវិបានចិត្តខ្ញុំចិនណាយព្រះអង្គលេចគ្រាដើមដែលធ្លាប់សន្យាធ្លាប់ពោលថាខ្ញុំស្រឡាញ់ព្រះអង្គចាញ់កាលបួងមានគុណិតមិនស្មោះត្រង់ខ្ញុំចោលទ្រង់ព្រោះខ្លាចបាត់ដំឡៃព្រមទាំងគេឈ្មោះដែលជាព្រះដ៏ធំក្នុងលោកីប្រព្រឹត្តបាបកើតមានចិត្តខ្មៅអប្រីទ្រង់ប្រណីធ្វើរឹកកន្តើយតែក្តីស្រឡាញ់ត្រង់សែនធំអស្ចារ្យរកដូចស្នេហាណាប្រៀបតំបាឡាយខ្ញុំបំភ្លេចព្រះអង្គក្បត់ត្រង់ហើយតែត្រង់ប៉ុន្មានមានវិបានចិត្តខ្ញុំចិនណាយព្រះអង្គ
ยาหลบปูทาคุณสรลังเปรี้ยอ้องจันการบุงมีนกุมนัดมันสมาตรองคุณจอลตรงปรุคลายบัดดอมไลสรลังตรวมพร้อมเตียงเกชมุงได้ชีเปลี่ยนดอทมนองโลกไกปรบรัดบาปการมีนจันขมืออับไรตรงประเนยทวรังก่อนរត់បាបកើតមានចិត្តខ្មៅអប្រិយទ្រង់ប្រណីធ្វើរឹកកន់តាតែក្តីស្រឡាញ់ត្រង់តានធំអចារ្យរកក្តីស្នេហ៍ឯណាប្រៀបតំបាឡាយខ្ញុំបំភ្លេចព្រះអង្គក្បត់ត្រង់ហើយតែត្រង់ហើយខ្ញុំមកវិញគ្រួសារគេដូចមានភ័ក្រអង្គរដល់ហើយចម្លែកអីតែគ្រួសារឯងដូចជាគ្មានសក្តីសុខអង្គេសោះក្រក៏ក្រលំបាកក៏លំបាកពិតជាចំណែកនឹងគ្រួសារគេណាវៃធ្វើម៉េចណោះឲ្យបានដូចគេហើយរតនាឯងគិតច្រើនម៉េចគេមានសក្តីអង្គរមកពីគេជាអ្នកមានហ្នឹងបើយើងជាអ្នកមានដូចគេយើងក៏មានសក្តីអង្គរដូចគេដែរអញ្ចឹងអត់ជាមានចិត្តចំណែកនឹងគេហ្នឹងថាត្រូវធ្វើម៉េចដើម្បីឲ្យមានបានដូចគេគ្នាក៏មិនដឹងថាត្រូវធ្វើម៉េចទេមានតែខំតាមលទ្ធភាពរបស់យើងទៅធ្វើម៉េចបើយើងគ្មានទ្រព្យសម្បត្តិពីម៉ែពីឪដូចគេផងគ្មានចិត្តខំទេវៃខំយ៉ាងណាក៏នៅតែដដែលខំចង់ដាច់ខ្យល់ស្លាប់ឯងក៏នៅតែដដែលមិនដឹងធ្វើម៉េចឯងឲ្យបានមានដូចគេវៃបើឯងក៏តាពីចំណែនហើយអត់ខំរកអីផងនឹងធ្វើម៉េចនឹងបានដូចគេទៅហើយមែនដូចរឿងព្រេងគោះកណប់បានណារតនាហើយបើកាយចំណែនរបស់ឯងមានយូរយូរទៅវាអាចនាំឲ្យឯងហ្នឹងទៅជាការឈ្នាននេះខឹងគុំគួនខ្លាចទៅជាមនុស្សអាក្រក់អត់តែប្រយោជន៍ទេមានឬក្រគឺអាស្រ័យទៅលើចិត្តគំនិតរបស់យើងទៅវិញទេដឹងអត់រតនាមែនដែរមីនាគិតយូរយូរទៅធ្វើឲ្យយកមានសេចក្តីសុខខ្លួនឯងក្តៅក្រហាយខ្លួនឯងឆ្លោះតែប្តីអត់ប្រយោជន៍ហើយជាគៀងព្រះណាឬផ្ទះហ្នឹងរតនាយើងមិនដឹងថានៅក្នុងគ្រួសារគេមានរឿងអីខ្លះកើតឡើងនោះឯងមានតែទ្រព្យសម្បត្តិតែអត់មានសុភមង្គលក៏ថាបានពួកយើងមើលឃើញគេតែពីខាងក្រៅហ្នឹងមែនអត់មែនវិញមិនាចំណែនក៏គ្មានបានអីមកវិញខំប្រឹងដើម្បីគ្រួសារយើងវាល្អជាងណោះកុំយករឿងអ្នកដតីមកគិតនាំមកខ្លួនឯងឈឺចិត្តហ្នឹងនិយាយត្រូវហើយប៉ែគិតអញ្ចឹងបានមិត្តភក្តិខ្ញុំThank you.
ចាប្រិមត្តកំពុងតែតាមដានស្ដាប់ជាមួយនឹងការផ្សាយផ្ទាល់ចេញពីកម្មវិធីរាត្រីរសាយចាតាមរយៈវិទ្យុគ្រួសារ 99.5 ហើយនៅថ្ងៃនេះពីកម្មវិធីក៏បានរៀបចំនៅប្រធានបទមួយនិយាយអំពីការចំណែនចាហើយប្រិមត្តក៏កំពុងតែជួបជាមួយនឹងវត្តមានភ្ញៀវកិត្តិយសចាគឺលោកគ្រូសំអឿនវិសាលចាលោកគ្រូអញ្ជើញមកពីសមាគមហ្វឹកហ្វឺនជំរុញកម្ពុជាចាហើយបើសិនជាប្រិមត្តលោកអ្នកកំពុងតែតាមដានស្ដាប់ចាប់អារម្មណ៍ជាមួយនឹងប្រធានបទមានជាបទពិសោធន៍ផ្ទាល់ខ្លួនឬក៏មានអ្វីចង់លើកទឹកចិត្តទៅកាន់ប្រិមត្តអ្នកស្ដាប់តាមរយៈប្រធានបទចានៅក្នុងយុបនេះក៏អាចអញ្ជើញចូលរួមបានចាលោកគ្រូឥឡូវសូមអនុញ្ញាតស្វាគមន៍ប្រិមត្តជាកូនច្បងតែម្ដងឃើញថាគាត់ព្យាយាមចូលរួមហើយចាពីកម្មវិធីរាត្រីរសាយសូមជំរាបសួរចាជំរាបសួរបងអរីចាជំរាបសួរចាស្គាល់បងច្បាស់ណាសូមអនុញ្ញាតស្គាល់ឈ្មោះវិញចាក៏ដូចជាទីកន្លែងអញ្ជើញចូលរួមផងនៅខេត្តចន្ទាខេត្តវិសាខាហើយទៅអូចាចន្ទានៅផ្សារអីហើយនេះទេអរគុណចន្ទាដែលឆ្លៀតឱកាសចូលរួមបងអូនមានអ្វីចូលរួមចាររំលែកឬក៏មានសំណួរសូមជួបជាមួយនឹងវាគ្មិនកិត្តិយសតែម្ដងចាចាសូមជម្រាបសួរលោកគ្រូបាទបាទសូមជម្រាបសួរចាខ្ញុំមានសំណួរខ្លះខ្លះដូចចង់សួរលោកគ្រូព្រោះឯងខ្ញុំក៏ធ្លាប់មានបទពិសោធន៍រៀងខាងខ្ញុំក៏ធ្លាប់មានការចំណែនដែរព្រោះឯងកាលដែលខ្ញុំមិនទាន់មានអ្នកណាអញ្ចឹងខ្ញុំសក់ចំណែនឃើញខ្ញុំសក់ឃើញមកថ្ងៃខ្ញុំហ្នឹងមកថ្ងៃខ្ញុំគាត់មានគូតម្កើងរបស់គាត់ហើយមានជាគូស្វាមីភរិយារបស់គាត់ហ្នឹងខ្ញុំឃើញគូមកគូគាត់ហ្នឹងស្អាតមែនទែនតែខ្ញុំចំណែនផងថាអញ្ចឹងគាត់មកគាត់មកមកគាត់ហើយជាមិនសូវស្អាតដូចខ្ញុំទេតែមិនស្អាតសំចុះខ្ញុំមិនដែលអួតខ្លួនទេគឺគាត់អឺហ្នឹងស្មៃស្អាតបើអត់ស្អាតទេហ្នឹងណាចុះឯងបងគូស្មៃសក់ស្អាតអាបងគូទៅដឹងហែងស្អាតទេហែងមកមកគាត់ទៅហាក់បែរបាក់បែរតែខ្ញុំដែរបងស្អាតបងលើគូទៅដឹងស្អាតឯងគួរគួរស្លាហេងស្មៃសុខស្អាតអូឯងចំណែនចំណែនគ្នាបងខ្ញុំថាអញ្ចឹងណាទៅថានេះណាអើយបើចង់ចង់បានគូស្គាល់គូស្គាល់គូអនាគតពេលមិនគិតអញ្ចឹងទេទូនខាងគេអត់អត់ទីខាងសុំទៅសុំព្រះទៅនៅបានហើយបើចាំឲ្យយើងហើយយ៉ាងមើលខាងបរោះក្នុងស្ត្រីគេមិនគិតអញ្ចឹងទេគិតសំខាន់ទីចិត្តនិងកំណត់បើថាចិត្តមានកំណត់យើងទៅចិត្តលោកព្រះជាលោកព្រះអាចថាហៅដល់គូចង់ប្រាថ្នាចង់បានគូស្គាល់ស្គាល់ស្អាតអីហ្នឹងគឺព្រះអ្នករៀបចំឲ្យដែរហើយសំខាន់គឺយើងត្រូវជឿលោកព្រះសិនជឿលោកព្រះមុនគុំឆ្ងាយហ្នឹងអាហ្នឹងវាមិនសំខាន់ទេគឺនិយាយចឹងណាហើយខ្ញុំអូស្ដាប់តាមតាមបង្គាប់ព្រះប៉ុន្តែខ្ញុំមានអារម្មណ៍ថាខ្លួនខ្ញុំនៅតែមានខាតឯងខ្ញុំឆ្ងល់ដល់ខ្ញុំចង់ជួយគ្រូថាណាបងខ្ញុំមានតែចំណែនក្នុងក្រុមគ្រូសាស្ត្របងមកថែខ្ញុំវិញចឹងលោកគ្រូខ្ញុំឆ្ងល់ដល់ប៉ុណ្ណឹងចាអរគុណចា៎ចា៎មិនមានដូចទៅបណ្ដាចាំឲ្យគ្រូជួយខ្ញុំបន្តិចមកតែមូលហេតុដែរតែចា៎បាទបាទអរគុណជំរាបលាចា៎សង្ឃឹមថាជួបបងអូនឱកាសក្រោយទៀតណាចា៎ចាអរគុណសម្រាប់ប្រិមិត្តមួយរូបចាបងអូនចន្ទដានៅខាងភ្នំពេញថ្មីនៅទីក្រុងភ្នំពេញនេះទេចាសម្រាប់បងប្អូនចាដែលបានអញ្ជើញចូលរួមចាមុនដែលនាងខ្ញុំចាក់ជូនប័ណ្ណចម្រៀងខាង0966725ក៏អាចនឹងអញ្ជើញចូលរួមចានៅពេលនេះបានតាមរយៈប្រព័ន្ធទូរស័ព្ទរបស់យើង012 9990 018ចាប្រព័ន្ធស្មាត0877 9990 018និងមួយប្រព័ន្ធចុងក្រោយគឺ0975 9990 018ឬក៏ប្រិមិត្តមានជា Facebook របស់វិទ្យុគ្រួសារប្រិមិត្តអាចចូលទៅមើលការ live ផ្ទាល់របស់យើងហើយប្រិមិត្តចូលទៅកាន់ពាក្យ comment សរសេរជាសំណួរឬក៏បញ្ចេញជាមតិយោបល់មានពាក្យពេចន៍លើកទឹកចិត្តយ៉ាងណាជាមួយនឹងប្រធានបទក៏អាចអញ្ជើញចូលរួមបានចាឥឡូវសូមអនុញ្ញាតបន្តទទួលស្វាគមន៍ប្រិមិត្តខាងចា096កតុយ52វិញម្ដងពីកម្មវិធីរាត្រីរសាយសូមជំរាបសួរចាសូមជម្រាបសួរប្រិមិត្តចាឥឡូវអត់ឮគាត់ទេចាសូមជម្រាបសួរអូច
ចាឥឡូវដាច់ទៅវិញចាប្រិមិត្តអាចព្យាយាមសារចិត្តថ្មីម្តងទៀតចានាងខ្ញុំនៅតែរងចាំទទួលស្វាគមន៍ដដែលចាតាមរយៈប្រព័ន្ធទូរស័ព្ទរបស់យើងចាឥឡូវនេះចានាងខ្ញុំក៏មានសំណួរជាបន្តទៀតដែរចង់ឲ្យលោកគ្រូបានចែករំលែកចែកជូនទៅកាន់ប្រិមិត្តអ្នកស្ដាប់ក៏ដូចជាម្ដងនាងខ្ញុំផ្ទាល់ចាសម្រាប់សំណួរប្អូនស្រីចន្ទាចាលោកគ្រូនឹងជួយឆ្លើយចានៅពេលបន្តិចទៀតដែរចាលោកគ្រូហេតុអីបានជាមានការចំណាយនេ
bạn ở cún lý đấy xa sầm núi đi là ó hơi ca chân này ấn rồi có phiếp chân này đi men tập tài miên nó không chấm nón dương đi tê hay bao nhiêu sắc xa nó không phải cùng pi bao nhiêu khơi tha ca chân này đi cứ miên tăng tài pi làm nát bị phục lục mầm lại miên này tha nó pê đại bọn bằng cơ mà đại đại ông bỏ dương bụng mà đại đại ông bỏ dương một đại chúa tha Adam nâng Eva nút dương mới khơi tha bọn bậc cao mau là o na nông nông ra công pin vậy tha ngày na của bọn bậc cao mau là o đai mền ngày tìm mùi nâng là o ngày tìm pin mình là o ngày tìm bay là o ngày tìm buôn mình là o thế cứ nông nông ra công pin ban bậc chẹp phẹp dương tha vì ngày tìm mùi là hốt đọt ngày tìm mùi ngày tìm làm pin cứ sắp ta chết ngày đai là o ở miền ngày nào đại mình là o tì chẳng hay ban chia bọn bậc cao tiền kho mà chiết là bọn nông sọc cò lục nông bị phục lục dương nông nơi phèn đầy dương đấy cứ là o tiền o rùm tiền mà nục phong bàn tay hạt ấy ban chỉ khát miền ca chân này nương làng đam cho miền tại mùi thì nông phải có bị ban bị chẹp bạp dương thá cứ chỉ ẩm bơ bạp hay ẩm bơ bạp đại thôm bầm phớt đại dương mới khơi nông nút cứ cả đá dương bán mình sập bằng cọp bè hà lúc đó sập ngay dương mơ mình nuôi dương á ở bờ nom ca ló mình thừa đi bạn ta bờ nom ca có thừa và hay bông ôn thái chặt đằng bạn nhầm ụ thì họ tràn thì họ à lớp mũi ta nhầm tẹt tông clay tẹt tông chỉ mũi nằng dương jp họ ngay ktv cả prong priet hay chiếm xe chom đời ni tiến cả bờ pizza này khang kéo cái xa nhẹ cái hồ xí cái hai season đó nè cứ đợi đại cứ buông này cứ mình nuốt cái đại lên tây dục nè vậy vì bữa tháp bữa búa cho chiên cái nào ok với khúc lại cứ miên được ngon bàn tay bữa tháp mà non như tới bữa hia ta đập bè bên tu bè cái năng khăng hiện phim nó hay chơi ẩm bơ bạc để thông bẩm phật hắn ẩm bơ bạc đại bằng mưa khơi nông nuôi dưỡng cứ cá đại mình đã bằng có bè hai đại bằng bàn bình đình Adam nâng Eva ở chân pí xuân Eden đại bọn mình bằng cát mà là o nà cả lại nụ hay bằng tóc bí ca nụ cát là màu có chấp đa miên cả in nâng ấy bớt chấp đa cát là đại xa bụng mặt đại dương chấp đa cát rùm rùa chìm mùi khí hay có bằng cát bàn côn pí nhẹ đi hay côn pí nhẹ đi cát máu chấp đa miên làm phớ bạp tại mặt đó à bóng chẳng này anh ôn phìm cứ nhé cả in chấp đa chẳng này nâng ấy bớt hãy chấp đam chân này anh thấy có cá hết tới chía miền ca cặp sầm lấp ấy hoài chật đam chứ bây giờ mưa pi phết chân này anh đi mền tập tại miền nước nông ca luôn nơi bỏ mà nuôi riêng là như thế cứ miền tăng bị đam cầm nát mau để nhầm bàn vậy mình chân cứ miền này tha nước pê đây mình nuốt chấp đam bay trên bị pê mình nuốt chấp đam xoay vào vắt chấp đam cất ông pê với đây đà cọ thay một đồ hãy ca cất bỏ kê nó cứ cất tất tam tập hết đại tôi bị bẻ nó ra công ty vậy tha cầm đất anh cầm đất anh việc đôi đây hay là mệt chẳng bên đây tham bờ bóng cất nơi ai mệt riêng cất thầm đầy để biết tha cầm đất bộ kê cứ tôi chẳng chẳng hãy ban chi miên phép chân này nó cạn lại hai bờ riêng vậy ông pi áp phép chân này đi tiết riêng mới khơi tha tam bứt á bài riêng bà riêng vậy ông pi chân này riêng mới làm lại được việc bạn ta xua sầm nuôi muối xua thành trẻ thơm mất ở dương miền ẩm nại lừa việc bà đôi ôn xây chân đá bà chân đá còn bàn xua cho sầm nuôi tha cú thơm mất bây ơi nhóm ai giờ chuyện nhà lập hiệp chân này đi bà nó nè đại khơi bà cú đằng mất phe a thì chân hay hà nội hai đại dương thời đằng tha nếp pe đại dương chập đàm miền hiệp chân này cả lớn dương thời đằng tha bẻ cùng cho mùi dương, bởi dương miền bẻ. Chà.
ដូចនៅក្នុងព្រះគម្ពីរលោកបាជពុក4បើយើងមើលតាក់ទងជាមួយនឹងរឿងកាអ៊ីនអេបលហើយខ្ញុំបាននិយាយមិញណាព្រះអង្គម្ចាស់ទ្រង់មានព្រះបន្ទូលផ្ទាល់តែម្ដងថាបើយើងធ្វើហ្នឹងมันល្អហ៎បើយើងធ្វើมันល្អទឹកបុកយើងចាប់ដើមយ៉ាងម៉េចសពតសពូនដោយសារយើងគិតថាម្នាក់ទៀតធ្វើល្អជាងខ្លួនឯងចាប៉ុន្តែព្រះអង្គក៏មានព្រះបន្ទូលថាម៉េចយើងក៏មិនដោយវាបើយើងមិនដោយវាវានឹងមានអំណាចលើយើងចាប៉ុន្តែបើយើងតាំងចិត្តខ្លួនយើងឲ្យច្បាស់លាស់យើងមានអំណាចលើវាកាលនេះខ្ញុំចង់លើកទឹកចិត្តដល់បងអូនស្រីចិន្តាដែលគាត់បានសួរមិញកុំថាឡើយតែបងអូនសម្បិតថាខ្ញុំជាគ្រូនេះដើរមួយព្រះអង្គ16 17ឆ្នាំនេះក៏នៅតែមានការចំណែនដែរប៉ុន្តែការចំណែននោះបើយើងមិនចេះទប់ចិត្តរបស់យើងបើយើងមិនមានអំណាចលើវាទេអាភិបចំណែននោះនឹងធ្វើឲ្យយើងមានអំពើហើយហើយអំពើនោះដូចខ្ញុំបាននិយាយពីមុនអញ្ចឹងវាឈានដល់ការលែងរាប់អានមិត្តភ័ក្តិឈានដល់ការគេហៅថារុស្សាណារុស្សាហ្នឹងបើយើងមើលក្នុងរឿងថៃច្រើនណានិយាយអំពីបើយើងនិយាយពីរឿងថៃវិញខ្ញុំតាមបានខ្ញុំអត់សូវចូលចិត្តមើលទេប៉ុន្តែនៅពេលដែលប្រពន្ធខ្ញុំគាត់មើលនៅចិត្តខ្ញុំចេះតែមើលតាមគេដែរចាព្រោះដោយសារអីខ្ញុំមើលឃើញថាចំណែនគ្នាទៅរឿងស្រីរឿងផុសរឿងនេះរឿងនោះដែរមើលទៅអញ្ចឹងអានោះឯងដែរធ្វើឲ្យយើងចាប់ដើមកើតទៅជារឿងចំនួនហើយធ្វើឲ្យមានការបែកបាក់អាសាមគ្គីបែកបាក់មិត្តភាពដែលយើងកំពុងតែមានប៉ុន្តែសំណួរមួយសួរថាធ្វើម៉េចឲ្យយើងមានអំណាចលើវាសួរមកយើងដឹងថាបើយើងជាគ្រីស្ទបរិស័ទដូចបងសៃចន្ទានិយាយថាគាត់ជាគ្រីស្ទបរិស័ទចា៎គាត់អធិដ្ឋានគាត់អីអញ្ចឹងយើងត្រូវតាំងចិត្តថាព្រះកំពុងតែដឹកនាំយើងហើយបើព្រះដឹកនាំយើងយើងដឹងភ្លាមថាអាការនោះវាអត់ល្អទេឃើញទេបើយើងដឹងថាការនោះអត់ល្អត្រូវដឹងថាផ្លូវនេះបានព្រះអង្គឲ្យយើងដើរហើយមានការបញ្យលច្រើនណាស់បើសិនជាមានឱកាសខ្ញុំបញ្យលច្រើនប៉ុន្តែខ្ញុំជឿថាវាឱកាសយើងតិចបំផុតបើយើងបើខ្ញុំបញ្យលច្រើនជាងនេះទៀតប្រហែលជាពេលវេលាយើងនឹងកាន់តែវែងទៅទៀតដែរចា៎បាទអរគុណចា៎អរគុណច្រើនលោកគ្រូចា៎ឥឡូវសូមអនុញ្ញាតបន្តទទួលស្វាគមន៍ទៅកាន់ប្រិមិត្តមួយរូបទៀតចា៎ឃើញថាគាត់ព្យាយាមចូលរួមហើយចា៎ពីកម្មវិធីរាត្រីរសៃសូមជម្រាបសួរអូចា៎ប្រហែលជាគាត់ចាំយូរពេកដាច់ទៅវិញចា៎មិនធ្វើទេប្រិមិត្តអាចព្យាយាមសាជាថ្មីម្ដងទៀតឃើញថាថ្ងៃនេះប្រិមិត្តច្រើនរូបចា៎គាត់ព្យាយាមចូលរួមម្ណែមិនដឹងថាយ៉ាងម៉េចចា៎នឹងខ្ញុំទទួលស្វាគមន៍ហើយគាត់ដាច់ទៅវិញចា៎ឥឡូវសូមបន្តទទួលស្វាគមន៍ប្រិមិត្តមួយរូបទៀតចា៎ពីកម្មវិធីរាត្រីរសៃសូមជម្រាបសួរអូចា៎អធិស្ឋានចា៎ប្រិមិត្តចា៎អាចអញ្ជើញចូលរួមសាជាថ្មីខ្ញុំនឹងព្យាយាមចាស់ស្វាគមន៍ទៅកាន់ប្រិមិត្តចាស់ខាង012ចាស់ដែលគាត់ព្យាយាមចូលរួមឲ្យដាច់ទៅវិញចូលរួមឲ្យដាច់ទៅវិញចាស់ហើយជាពិសេសប្រិមិត្តដែលចូលរួមមិញនេះចាស់ខាង016ចាស់ហើយកតុយ22អាចព្យាយាមសាជាថ្មីម្ដងទៀតចាស់នឹងខ្ញុំនៅតែរងចាំទទួលស្វាគមន៍ដដែលចាស់ឥឡូវស្វាគមន៍ប្រិមិត្តចាស់ដែលបានចូលរួមពីខាងដើមចាស់ពីកម្មវិធីសូមជម្រាបសួរបងជំរាបសួរបងសេចក្ដីករណីហើយនឹងបងខ្មិនផងចាជំរាបសួរចាសូមអនុញ្ញាតស្វាគមន៍សូមស្គាល់ឈ្មោះក៏ដូចជាទីកន្លែងដែរអញ្ជើញចូលរួមផងបាទខ្ញុំឈ្មោះវត្តខ្ញុំខលពីគៀនស្វាយក្រៅទៅចាអរគុណលោកវត្តចាដែលបានឆ្លៀតឱកាសចូលរួមចានៅក្នុងម៉ោងនេះជាបន្តទៀតចាសម្រាប់លោកវត្តមានអ្វីចូលរួមចែករំលែកចាសូមអញ្ជើញចាឬក៏មានសំណួរសូមជួបជាមួយវាគ្មិនកិត្តិយសតែម្ដងចាបងខ្ញុំមានជាយោបល់ខ្លះចឹងបងចាចំពោះតោងនឹងការចំណែនមិនថាដូចលោកគ្រូបកស្រាយខាងដើមចឹងតាំងពីចំនួនកំណត់ពិភពលោកឬការចំណែនចាតែគាត់មកឥឡូវមិនថានៅនឹងជាគ្រីស្ទបរិស័ទឬក៏ជាលោកកៃទេគឺថាការចំណែននឹងមានគ្រប់គ្នាប៉ុន្តែយើងត្រូវចេះគ្រប់គ្រងអាកាយណែនត្រូវធ្វើយ៉ាងម៉េចឲ្យឈ្នះអាកាយណែនដូចគ្រូបកស្រាយហើយត្រូវប្រឈមមុខយ៉ាងម៉េចដើម្បីដោះស្រាយមិនមែនប្រឈមមុខទៅធ្វើអីអាក្រក់ជាមួយអ្នកដែលយើងយ៉ាងណែនហ្នឹងទេយើងត្រូវធ្វើយ៉ាងម៉េចដើម្បីរកវិធីមួយឲ្យឈ្នះនឹងអាកាយណែនហ្នឹងឯងចា៎បាទឧទាហរណ៍ដូចខ្ញុំធ្វើសំណងនៅថាគៀនស្វាយនេះដូចថាមានការចំណែនជាមួយគេចំណែនថាខ្ញុំចិត្តជាងដែរចេះរៀបអត់ចេះបោកអញ្ចឹងទៅចេះចាប់ទៀមចេះចាក់ដែកចេះអីតភ្លើងអញ្ចឹងណាបងចាបាទហើយស្រាប់តែមកដល់គេដាក់ឈ្មោះជាងទេគេដាក់កម្មកអញ្ចឹងខ្ញុំមិនសប្បាយចិត្ត
hay mình tập bài chân đắng hay cái nhận cao mà khi mà cao thứ nhóm cái chạy được chân đá cái đại số một chiếc cái bàn lại chân khéo mặt nhóm cái đại số năm chiếc nói xong rồi tập bốn phần trái bị thay mà dưới thay ta cái tì sai lơ dưỡng cái đại dương một chiếc đấy cái đại dương một trăm mà cò trắng bị thay như thế này như cái chân này cái hay khăn nâng đại cục cơ hoặc khăn nâng trăm mà cò được như chiếc được như trắng không còn cái đặc biệt là nó bây giờ cái đăng thay dương năng chiến này là chỉ chiến chơi đá phần trắng nhưng mà học thêm một cái hai tha cút phải chơi như hai tha cho nên ấy thì nó bây giờ dương như vậy vài mũi cái tham mà được nhìn lại vài ạt học trắng quá cái từ tập từ đi ca tập thì mê chẳng với học nhầm gì trên chọc gì trên được châu thay như từ còn cái nhầm khi dương thằng học một mình tập đặc không đắng lực cao ở vậy đây mình đặc không chết khiếm ở vậy đặc không chăng người dây đi có không khăn như na cái đó không ăn như mút nhẹ đấy ai bỏ thế khiếm tập chết không chết hay như na như ai như dây tới dương không có biết trên nó ăn một trong khi ăn một ăn như ai thế hay toàn là có mấy thua cá nên là mốc thế hay thua lực cao không biết ai thua đấy đối với thua cá sai của ông chẳng đứng những đối với thua cá sai của ông đại những ca chẳng nên cục khứa từ miền mà cha ông con cha xem bọn bị sao chỉ vật ba lô vật cha cha lục miên sầm nua vậy thế ông miên đấy bông miên là bản năng cha ông con cha lục vật cha chỉ miệp lý sông bề mặt tiền po cha sẽ không ta chụp lục ông cả cài cài tiệt luôn nè จ้าอกุนให้สําหรับบ้องๆปริมิตรดาก็ปงแต่ตามดันสดับจ้ามันทาบ้องๆชื่อสตรีจ้าลูกปูลูกอมลูกตาลูกยายอยู่ไว้จ้าได้ก็ปงแต่ตามดันสดับในក្នុងกรรมวิธีរបស់យើងនៅក្នុងយប់នេះបើសិនជាប្រិមិត្តមានជាបទពិសោធន៍មានជាមតិយោបល់ឬក៏មានជាសំណួរយ៉ាងណាចាក៏អាចនឹងអញ្ជើញចូលរួមជាបន្តទៀតចាសាកសួរបន្ថែមមកកាន់វត្តមានភ្ញៀវកិត្តិយសចាសតាមរយៈប្រព័ន្ធទូរស័ព្ទទាំង 3 ប្រព័ន្ធចាហើយក៏សូមអរគុណចាទៅកាន់ប្រិមិត្
chất chà cảm vị thiên nhiệt tòa chà ốc quân chà hay sông bè bàn bà tiên bò đò bè mật chà hay chịu bần to tiên ní nhóm chàng ai lúc của bàn bà chịu bà thai một tích tiết thật ta ở vay đại chịu phò này ca chân nãy bò mà đủ dương mà nẹ lúc của sông ai lúc của bàn chùi chà bà thai một cái này tích tiết chà sông chàng ốc quân đò lý tam bất phò này ca chân nãy thì có phò này phép chân nãy bò mà đủ dương nâng chà miên trà nà bà dương thì dây ẩm pi chân nãy đối nhóm ban lược dọc một vị đồng bốn chả việc phết đối với bầm nò rằng chẳng nơi bên đại mình nút cứ cò dướng ngạ đại chiến nẹt đại miên phết chân nén ngạ cả là chắc bầm nò luôn là cả miên là không nông khôn dương kềm hà nơi bên đại dương chập đầu miên bầm nò dương như thở sò ngay chả hay cả sò nên tiếc như hoa cứ chỉ phò hay phò nó dương mới thì họ chạy tôm chỉ mùi nâng đôi giờ bong pro không vật mình còn gì tại tôi mới cắt phơi sầm nắng quá cháy chờn chiên mình chỉ cắt mà co quá chỉ chiên biết là chiên mà mát mình đây thay quá cháy tràn chấm niên một bị riệp thế nhé mình chẳng nơi bên đây quá chập đàm cháy chờn chẳng biết mà nẹt tiết rồi co nẹt đầu tây tiết cái chân nén hay đập bên chân nén cái chân nén chỉ hướng kho mùi à còn đập quát cái lấy mao luôn quát vẫn bật quát do à phim đại cái chân nén nó ngậm một phơi chỉ cùng nùng nè hay quạt chập đâm chân này anh kia vĩnh chẳng à cùng đúng hết cái chuyện là tập hò lại nhom vậy mình nhé hay ắt chế ắt chế chọc chế hào vậy mình là tập hò và biết nâng miệng ca cung từ cung màu cung từ cung màu phần ta nữa về đại quạt chập đâm ắt miệng cùng đúng mình để thay quạt chế chập đâm ca control được cái hai ta ca cục cron luôn ai bán chẳng à cùng đúng hết đại thua ai quạt rồi xài để khởi nhất gì khởi nhà bảo bị sao để quạt bàn lược do mọi vậy một lần phần ta cái lại chấm nói ní dương gì ông pi phò về chặt toang mùi cùng núm chặt toang chấm mùi nước biết là dương chập đầu miếng cùng núm dương chập đầu thừa khò phò bảo về thì nhé ta cúng chập đầu thừa hay ta thừa hết chập đầu mình đã thừa trâu thì hay bởi nhóm mưa sập hơi mùi đại kia thật xe ông pi nước biết là dương khắng không ao dương mình chen sạc một phim hay miên chẳng sai phim yun rồi có cái hai tập sai video clay clip video đại kia phương khách là dân cái thằng nước bây giờ dân chấp bà đàm mình cầm hăng ngay cả là ngay hồ hài dân ta dân tới thứ mệnh nhạc là tự bảo khổ ai nhạc là tự đồn tất nhạc là tự đề tất đồng bây rồi
អានោះវាជាប្រយោជន៍ទៅវិញឃើញទេប៉ុន្តែបើយើងយកអាភាពចំណែននឹងខ្លាចតែជាគំនុំភាពចំណែននឹងខ្លាចតែជាការធ្វើខុសភាពចំណែននឹងធ្វើអ្វីដែលមិនសមស្របយើងចាប់ដើមបាត់បង់ផលវាចា៎បាត់បង់ច្រើនណាស់បាក់បែកណាបើយើងតាក់ទងមួយដូចបងវត្តគាត់និយាយមិញគឺបើគាត់គាត់តាក់ទងជាមួយនឹងអ្វីដែលគាត់សងទៅវិញតាក់ទងមួយគំនុំហ្នឹងឯងមិនធ្វើចឹងមួយអាចនឹងបាក់បែកសាមគ្គីនឹងភ្លាមផលរបស់វាឃើញទេហើយតាក់ទងជាមួយផលវាទៀតវាឈានទៅដល់ការដែលយើងធ្វើអខកច្រើនណាស់យើងមកដូចការ enable បើយើងសិក្សាអំពីប្រវត្តិរបស់គាត់វិញនៅពេលដែលគាត់ចាប់ដើមចំណែនin ហើយនឹង able ចាប់ដើមចំណែនគ្នាឈានទៅដល់ការឯងឈានទៅដល់ការសម្លាប់គ្នាឃើញទេយើងមើលការ in បានសម្លាប់សម្លាប់ able ដោយសារអីភាពចំណែនចំណែនខាងអាប្អូនធ្វើល្អជាងអញស្រាប់ហើយមានម្នាក់ទៀតពេញចិត្តឃើញទេឬក៏ក្នុងព្រះគម្ពីរនិយាយថាព្រះអង្គព្រះអង្គផ្ទាល់ជាអ្នកពេញចិត្តចា៎ប៉ុន្តែក៏ព្រះអង្គមិនមែនមិនពេញចិត្តគាត់ដែរនៅតែពេញចិត្តគ្រាន់តែថាព្រះអង្គពេញចិត្តម្នាក់នេះច្រើនជាងអញ្ចឹងបានព្រះអង្គមានប្រាប់បន្ទូលថាបើឯងធ្វើឲ្យល្អអញក៏ពេញចិត្តដែរឃើញទេក្នុងព្រះគម្ពីរព្រះអង្គមានបានបញ្ជាក់អញ្ចឹងថាបើឯងធ្វើល្អទឹកមុខឯងរីករាយហើយចា៎ប៉ុន្តែបើឯងធ្វើមិនល្អអាហ្នឹងជាអំពើបាបនៅចាំជាប់នឹងឯងហ្នឹងហើយបើអានោះវាជាលទ្ធផលគេនេះដូចខ្ញុំបានចែកមុនហ្នឹងអញ្ចឹងថាដល់ពេលដែលយើងចាប់ដើមមិនចេះ control ខ្លួនឯងលទ្ធផលរបស់វាចាប់តាមឈានដល់កាយសម្លាប់ប្អូនសម្លាប់តែម្ដងនោះហើយគឺជាការក្រក់ផ្សេងផ្សេងជាច្រើនដែរមនុស្សភាគច្រើនរាល់ថ្ងៃនេះបើយើងនិយាយពីចំណែនវិញលទ្ធផលឃើញមានខ្លះតាមសម្លាប់ដល់ក្នុងផ្ទះមានខ្លះបាត់បង់ប្រពន្ធកូនមានខ្លះយើងមើលឃើញភាពអាក្រក់អាក្រក់ច្រើនណាស់លទ្ធផលដែលយើងមើលឃើញអំពីភាពចំណែននេះឯងចាចុះលោកគ្រូតកតងនឹងការចំណាយហ្នឹងមិញហ្នឹងលោកគ្រូបានលើកឲ្យឧទាហរណ៍មានច្រើនមែនតែនចាអ្វីដែលជាផលនៃការចំណាយចុះការចំណាយហ្នឹងផងដែរតើមានផលវិជ្ជមានទេលោកគ្រូតាមពិតការចំណាយមិនមែនអាក្រក់ទាំងអស់ទេចាការចំណាយបើខ្ញុំសិក្សាវាជាអារម្មណ៍មួយចាហាអារម្មណ៍ហ្នឹងទៀតemotion ណា emotion ភាសាអង់គ្លេសថា emotion ហ្នឹងអារម្មណ៍របស់យើងហ្នឹងឬក៏គេហៅមួយយ៉ាងទៀតថាមហិច្ឆតាចា៎អានៅពេលដែលយើងមានភាពចំណែនយើងមានមហិច្ឆតាមហិច្ឆតាហ្នឹងមិនមែនពាក្យមហិច្ឆតាអាក្រក់ហើយណាអ្នកខ្លះគ្រាន់តែឮពាក្យថាមហិច្ឆតាហ្នឹងអាក្រក់មែនទេចំណង់មានតែការចង់បាននៅពេលដែលយើងចំណែនអ្នកណាមួយយើងចង់បានអ្វីមួយដែរចា៎ដូចយកថាដូចខ្ញុំចង់បានឡានឃើញគេកំពុងតែមានឡានខ្ញុំក៏មានភាពចំណែនខ្ញុំចង់បានឡានដែរប៉ុន្តែសួរថាយើងចំណែនដោះណាក់ទៅសម្រាប់គេយកឡានគេអត់ទេគឺមានន័យថាយើងរៀបផែនការខ្លួនយើងថាធ្វើម៉េចអញឲ្យបានឡានដូចគេយើងចំណែនគេប៉ុន្តែចំណែននឹងក្នុងន័យវិជ្ជមានដែលមានការគ្រប់គ្រងខ្លួនយើងហើយបើយើងនិយាយអំពីន័យគ្រីបរស័ទយើងត្រូវពឹងលើព្រះយ៉ាងម្ចាស់ដឹកនាំយើងរៀបផែនការទី1ត្រូវធ្វើអីទី2ត្រូវធ្វើអីទី3ត្រូវធ្វើអីហើយយើងមើលដូចជានៅក្នុងផលដែលខ្ញុំនិយាយអំពីភាពវិជ្ជមាននៃការចំណែននេះនៅក្នុងព្រះគម្ពីរលោកកបាទចំពុក25បងប្អូនបើមានព្រះគម្ពីរអាចអញ្ជើញមើលមកចំពុកហ្នឹងតែម្ដងក៏បានឬក៏បងប្អូនត្រឹមពី24ចុះទៅក្រោមក៏បានគឺតាក់ទងជាមួយនឹងអេសាវនិងយ៉ាកុបណាដែលនៅពេលដែលគាត់កើតមកអេសាវជាបងចា៎កើតមកមុនដល់យ៉ាកុបជាប្អូនកើតមកតាមក្រោយចា៎បែរគាត់សុកចិត្តទេនៅចំណែកនេះនឹងមានក្នុងផ្ទៃពោះម្ដាយចា៎ចាប់បានជើងអាបងតោងចេញមកថាអញចង់កើតមុនមិនបានឯងកើតមកមុនប៉ុន្តែនៅតែអាបងអេសាវកើតមកមុនយ៉ាកុបឃើញទេប៉ុន្តែដល់ពេលកើតមកនៅតែយ៉ាកុបហ្នឹងហេតុអីបានគេដាក់ឈ្មោះគាត់អេសាវហេតុអីបានគេដាក់ឈ្មោះគាត់យ៉ាកុបពាក្យថាអេសាវគឺដោយសារគាត់កើតមកមានសម្បល់ក្រហមទងដៃនៃគេនិយាយនៅក្នុងព្រះគម្ពីរណាចា៎ហើយយ៉ាកុបហ្នឹងពាក្យថាយ៉ាកុបហ្នឹងគូបានបាក់គាត់ធ្លាប់បកស្រាយហើយខ្ញុំជឿថាបងប្អូនបានស្ដាប់ច្រើនគឺមេចំណែនមេឈ្នានេះនឹងតែម្ដងបានគេដាក់ឈ្មោះថាយ៉ាកុបនឹងដីសាកើតមកតោងជើងអាបងមកអាបងចេញបានតិចវិញយ៉ាកុបនឹងគាត់ចេញមកតាមក្រោយដែរឃើញទេមិនតែសួរថាក្រក់ឯងអត់ទេព្រះអង្គស្រឡាញ់ម្នាក់នឹងទៀតព្រះអង្គស្រឡាញ់យ៉ាកុបទៀតបើយើងមើលក្នុងព្រះគម្ពីរនិយាយថាម៉េចយ៉ាកុបគាត់ចំណែនប៉ុន្តែគាត់មិនបានទៅសម្លាប់អ្នកណាបានសុបីតែមួយទេចាចំណែនប៉ុន្តែគាត់មានព្រះការចំណែនរបស់គាត់មហិច្ឆតារបស់គាត់គាត់ចង់បានធ្វើធំចុងក្រោយគាត់បានធ្វើធំមែនបើយើងសិក្សាពីព្រះគម្ពីរខ្ញុំអត់និយាយតាក់ទងជាមួយគាត់ច្រើនព្រោះព្រះគម្ពីររឿងអេសាយនិងយ៉ាកុបនេះវែងណាស់ចា៎អញ្ចឹងចុងក្រោយព្រះអង្គបានបដូរឈ្មោះគាត់ទៅជាអ៊ីសរ៉ាអែល
ជាប្រទេសអ៊ីស្រាអែលមួយទាំងមូលដែលយើងមើលឃើញសពថ្ងៃនេះដែលជាប្រព័ន្ធធំបំផុតហើយគាត់នេះមិនមែនត្រឹមចណែនអេសាវណាសម្បិតតែព្រះក៏គាត់ចណែនបោកច្បាប់មួយព្រះឃើញហ៎ហើយមកមានធំហ៎ណាម្ដងបោកច្បាប់មួយព្រះអង្គអញខ្លាចអញចណែនទាំងអញ្ចឹងបោកតតែព្រះបើយើងមើលក្នុងព្រះគម្ពីរថាខ្លោះចកេះពីប្រព័ន្ធវិព្រះថាថាម៉េចតតែឲ្យពពខ្ញុំបានឲ្យទៅវិញឃើញហ៎អញ្ចឹងការចណែនរបស់គាត់គាត់គ្រប់គ្រងខ្លួនគាត់បានចុងក្រោយព្រះអង្គប្រទានពរឲ្យគាត់បានដូចអ្វីដែលគាត់ចង់បាននោះហើយគឺជាផលវិជ្ជមានដែលយើងគួរធ្វើបាទអរគុណចាអរគុណច្រើនលោកគ្រូចាឥឡូវនេះពេលវេលាក៏កាន់តែខោចមែនទែនហើយប៉ុន្តែចានពីកម្មវិធីអាចទទួលស្វាគមន៍ទៅកាន់ប្រិមិត្តជាកូនបើបានចាបើសិនជាប្រិមិត្តចង់ចូលរួមចាសាក់សួរជាសំណួរបញ្ចេញជាមតិយោបល់ឬក៏មានជាបទពិសោធន៍ផ្ទាល់ខ្លួនចានាងខ្ញុំនឹងរងចាំទទួលស្វាគមន៍ចាតាមរយៈប្រព័ន្ធទូរស័ព្ទរបស់យើងទាំង3ប្រព័ន្ធចានាងខ្ញុំនឹងស្វាគមន៍ទៅកាន់ប្រិមិត្តគ្រប់ទីកន្លែងទាំងអស់ចាមិនថាតែប្រិមិត្តចាស់ប្រិមិត្តថ្មីទេប្រិមិត្តទីកន្លែងណាឲ្យតែស្ដាប់ឬការផ្សាយរបស់វិទ្យុគ្រួសារជាពិសេសបងប្អូនប្រិមិត្តនៅខាងខេត្តកំពង់ធំចាស់ស្វាគមន៍ផងដែរចាហើយមិនថាប្រិមិត្តនៅខ្ញុំស្វាគមន៍ប្រិមិត្តខាងកំពង់ធំប្រិមិត្តខាងខេត្តតាកែវឬក៏ប្រិមិត្តខាងទីក្រុងភ្នំពេញផ្ទាល់ខេត្តកណ្ដាលខ្ញុំមិនស្វាគមន៍ទេខ្ញុំស្វាគមន៍ទាំងអស់តែម្ដងចាស្វាគមន៍ប្រិមិត្តកូនពៅចង់ដឹងថាតើគាត់អញ្ជើញមកពីខេត្តណាឬក៏នៅទីក្រុងភ្នំពេញចាអញ្ចឹងអាចចូលរួមបានចានាងខ្ញុំចានឹងស្វាគមន៍តាមរយៈប្រព័ន្ធទូរស័ព្ទ012 087 7ចាកតុយដូចគ្នា9990018ចំណែកមួយប្រព័ន្ធចុងក្រោយគឺ097 599918ចាឥឡូវសូមអនុញ្ញាតចាស្វាគមន៍ប្រិមិត្តកូនពៅតែម្ដងឃើញថាគាត់ព្យាយាមចូលរួមហើយចាពីកម្មវិធីសូមជំរាបសួរចាសូមជំរាបសួរប្រិមិត្តចាអត់ឮទេចាប្រិមិត្តកូនពៅផងមិនឮសំឡេងទៀតចាអញ្ចឹងលោកពូកាក់ចាន់លោកពូអាចព្យាយាមសារជាថ្មីលោកម្ដងទៀតលោកពូចាក្មួយនឹងរងចាំចាអរគុណហើយដោយសារតែពេលវេលាកាន់តែរំកិលទៅមុខចាលោកគ្រូជាចុងក្រោយក៏ដូចជាតាមរយៈបទពិសោធន៍របស់លោកគ្រូចាថាតើយើងត្រូវធ្វើម៉េចខ្លះដើម្បីឲ្យយើងយកឈ្នះទៅលើការចំណាយនេះបានលោកគ្រូចា៎បានជាការពិតណាស់ការចំណាយគ្មានអ្នកអាចយកឈ្នះបានដោយពឹងទៅលើកម្លាំងខ្លួនឯងទេចា៎ខ្ញុំមានបទពិសោធន៍ពីការនោះខ្ញុំនៅពេលដែលឆ្នាំ93ខ្ញុំជឿព្រះអង្គខ្ញុំនៅតែពឹងលើកម្លាំងខ្លួនឯងនៅឡើយចា៎នៅពេលដែលខ្ញុំពឹងលើកម្លាំងខ្លួនឯងខ្ញុំមានកម្រិតរបស់ខ្ញុំអញ្ចឹងនៅពេលដែលខ្ញុំមើលឃើញថាកម្លាំងនោះវាចាប់ដើមថយទៅអញ្ចឹងធ្វើឲ្យខ្ញុំមានភាពស្រត់ចុះទៅហើយភាពចំណែនជានេះនោះកើតមានឡើងហើយមិនចេះចប់មិនចេះហើយទេហើយធ្វើឲ្យជីវិតរបស់ខ្ញុំចាប់ដើមបរាជ័យហើយម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតតាំងពីការសិក្សាតាំងពីការរៀនសូត្រដែលខ្ញុំបានធ្លាប់ឆ្លងកាត់ការងារនៅក្នុងក្រុមគ្រួសារជាដើមគឺបរាជ័យទាំងអស់ដោយសារអីការពឹងទៅលើកម្លាំងខ្លួនឯងចា៎អញ្ចឹងហើយខ្ញុំមិននិយាយថាអ្នកដែលពឹងលើកម្លាំងខ្លួនឯងនឹងអាក្រក់ទាំងអស់ទេប៉ុន្តែវាមានកម្រិតព្រោះនៅក្នុងសំបីតែនៅក្នុងវចនានុក្រមក៏បាននិយាយអំពីចំណេះដឹងរបស់យើងដែរចំណេះដឹងរបស់យើងក៏មានព្រំដែនរបស់យើងដែរចា៎អញ្ចឹងយើងមិនអាចពឹងទៅលើអ្វីដែលជាការចេះដឹងរបស់ខ្លួនឯងទេហើយការចេះដឹងរបស់ខ្លួនឯងនឹងពេលមួយនឹងតល់កុំថាឯងបណ្ឌិត1បណ្ឌិត2បណ្ឌិត3ខ្ញុំអត់អាចនិយាយថាខ្លួនឯងនឹងទៅជាខ្លាំងទេប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមរួមជាមួយនឹងព្រះជាអម្ចាស់ព្រះគម្ពីរថានៅពេលដែលយើងរួមមួយព្រះជាអម្ចាស់គឺយើងខ្លាំងណាស់អាមែនគ្មានអ្វីមួយដែលអាចទាស់ប្រឆាំងជាមួយនឹងយើងបានឡើយដែលស្អីព្រះខាន់ខាងយើងហើយយើងមើលនៅក្នុងភាពចំណែននេះបើយើងអត់មានព្រះគង់ជាមួយទេយើងនឹងមានបញ្ហាភ្លាមមួយរំពេចហើយការចំណែននេះមានគ្រប់វ័យគ្រប់អីគ្រប់វ័យគ្រប់ឋានៈគ្រប់សង្គមបច្ចុប្បន្ននេះដែលយើងមើលឃើញហើយបើយើងគ្មានព្រះជាអម្ចាស់ភាសាមួយទៀតហៅថាថ្មិលណាគឺងាយណាស់ដែលយើងធ្វើឲ្យមានបញ្ហាជាច្រើនកើតឡើងនៅក្នុងការចំណែននេះហើយបើសិនជាយើងមានព្រះជាអម្ចាស់គង់នៅជាមួយយើងអញ្ចឹងយើងនឹងឈ្នះអស់ទាំងបញ្ហាទាំងអស់នោះតាមចំយើងមើលដូចជានៅក្នុងព្រះគម្ពីរម៉ាថាយជំពូក19ខ26ហើយខ្ញុំសូមអនុញ្ញាតអានជូនចា៎ព្រះយេស៊ូវទ្រង់តតទៅគេដោយបន្ទូលថាការនោះមនុស្សលោកធ្វើមិនកើតទេ
តែព្រះទ្រង់អាចនឹងធ្វើការទាំងអស់អាមែននេះគឺជាព្រះបន្ទូលផ្ទាល់របស់ព្រះព្រះជាអម្ចាស់របស់យើងព្រះយេស៊ូវតែទ្រង់មានព្រះបន្ទូលថាម៉េចមនុស្សធ្វើអត់ការទេយើងមានកម្រិតរបស់យើងប៉ុន្តែព្រះជាអម្ចាស់ធ្វើការទាំងអស់ពាក្យថាទាំងអស់នេះគឺយើងដឹងហើយថាអ្វីដែលយើងធ្វើមិនកើតព្រះអង្គធ្វើកើតហើយខ្ញុំមានបទពិសោធន៍ការនេះច្រើនណាស់អំពីការដែលដាច់មួយព្រះជាអម្ចាស់ពេលខ្លះខ្ញុំខ្វះខាតពេលខ្លះខ្ញុំដួលពេលខ្លះខ្ញុំចង់រត់គេចពីព្រះជាអម្ចាស់ប៉ុន្តែនៅពេលដែលចាប់ផ្ដើមដាច់មួយព្រះជាអម្ចាស់អាភាពផ្សេងផ្សេងដែលកើតឡើងដោយការដែលខ្ញុំបាននិយាយមុនហ្នឹងជាពិសេសការចំណែនផ្សេងផ្សេងដែលខ្ញុំមើលឃើញគេដូចជាល្អជាងខ្លួនដូចជាមានគេនឹងធំជាងយើងឬក៏គេនឹងមានឋានៈល្អជាងយើងព្រះជាម្ចាស់ចាប់ផ្ដើមធ្វើឲ្យយើងស្កប់ចិត្តហើយខ្ញុំឆ្លាញ់ខកពីមួយទៀតដែលនិយាយអំពីជួយឲ្យយើងមានកម្លាំងឲ្យខ្លះហានចុះហើយមួយទៀតដែលតកតងជាមួយខកពីព្រះគម្ពីរហេប្រឺជំពូក13ខ5ដែលខ្ញុំបានចាំបើខ្ញុំចាំមិនខុសទេអាហ្នឹង13ខ5ហ្នឹងដែលនិយាយថាឲ្យយើងស្កប់ចិត្តក្នុងរបស់ដែលយើងមានហើយប៉ុណ្ណោះចុះត្បិតព្រះទ្រង់នឹងមិនដែលចាក់ចែងពីយើងឡើយព្រះអង្គគង់ជាមួយយើងជានិច្ចមានន័យថាខកពីនេះខ្ញុំព្រិនទុកនៅមុខផ្ទះរបស់ខ្ញុំចេញឃើញចូលឃើញចេញឃើញចូលឃើញអញ្ចឹងនៅពេលដែលខ្ញុំចាប់ផ្ដើមចំណែនមួយអ្នកណាម្នាក់ខ្ញុំចាប់ផ្ដើមមើលខកំពីហ្នឹងបងថាឲ្យស្កប់ចិត្តបានហើយកូនមុំប៉ុណ្ណឹងអញ្ចឹងធ្វើឲ្យយើងចាប់ផ្ដើមគេហៅថា calm down ថយចុះឡើងអាហ្នឹងដែលធ្វើឲ្យយើងចាប់ផ្ដើមចេះ control ខ្លួនឯងបានហើយការដែលយើងយកខកំពីមកដាក់នៅក្នុងផ្ទះរបស់យើងនៅក្នុងចិត្តរបស់យើងល្អមែនតើអានោះគឺជាការរំលឹកដាស់តឿនយើងហើយគ្មានអ្នកណាធ្វើបានទេគឺមានតែព្រះយ៉ាងម្ចាស់ដែលរំលឹកយើងដាស់តឿនយើងបាទអរគុណទេចាអរគុណច្រើនលោកគ្រូហើយឃើញថាពេលវេលាយើងក៏កាន់តែរំកិលគៀកទៅកាន់ទីបញ្ចប់ចាហើយយើងខ្ញុំផ្ទាល់ចាក៏អរគុណចាសម្រាប់ប្រិមិត្តចាឃើញថាគាត់ព្យាយាមចូលរួមជាច្រើនរូបទៀតនៅចុងម៉ោងនេះប៉ុន្តែដោយសារតែពេលវេលាយើងចាលឿនមែនតែនចាជួបជាមួយលោកគ្រូមួយម៉ោងចាអញ្ចឹងសម្រាប់លោកគ្រូផ្ទាល់ជាចុងក្រោយលោកគ្រូមានអ្វីជាការលើកទឹកចិត្តផ្ដាំផ្ញើទៅដល់ប្រិមិត្តពុកម៉ែបងប្អូនជាពិសេសដល់បងបងជាស្ត្រីផ្ទាល់តែម្ដងចា៎បាទអរគុណដល់លីហើយពេលវេលាយើងនៅសល់តែប្រមាណនាទីទៀតទេចា៎ដោយសារខ្ញុំបើនិយាយទៅច្រើនអញ្ចឹងខ្ញុំលើកតែខកំពីដើម្បីលើកទឹកចិត្តជាមតិផ្ដាំផ្ញើចុងក្រោយតកតងជាមួយនឹងព្រះកំពីទំនុកដំកើងខ្ញុំពុក37ខ1បានសរសេរថាកុំឲ្យក្តៅចិត្តដោយព្រោះមនុស្សដែលប្រព្រឹត្តអាក្រក់ឡើយក៏កុំឲ្យចំណែននឹងពួកអ្នកដែរធ្វើការទុច្ចរិតដែរអានេះគឺជាទំនុករបស់ស្ដេចដាវីតដែលលោកបានសរសេរផ្ទាល់តកតងជាមួយនឹងឃើញហ៎លោកបានបដៅបើយើងនិយាយថាបដៅតម្រង់យើងថាម៉េចកុំឲ្យទៅចំណែនកុំឲ្យទៅក្តៅចិត្តជាមួយពួកគេឡើយហើយល្មមនៅពេលដែលយើងធ្វើបានប៉ុណ្ណាគឺប៉ុណ្្នឹងឯងចា៎ព្រោះពេលខ្លះយើងយកសមត្ថភាពយើងទៅផ្ទឹមជាមួយគេទៅមិនបានទេសមត្ថភាពគេគឺគេសមត្ថភាពយើងគឺយើងខ្ញុំឧទាហរណ៍ចុងក្រោយតកតងជាមួយនឹងខ្ញុំមានមិត្តភ័ក្ដិអ្នកចិត្តខាងខ្ញុំមួយគ្រួសារកាលពីចំនួនឆ្នាំ2002ហើយយើងកាលនោះខ្ញុំទៅនៅតំបន់ចិត្តផ្ទះខ្ញុំហ្នឹងគឺមានតែពីរគ្រួសារយើងទេចា៎ហើយខាងគេនោះគេអត់ជឿព្រះខាងយើងជឿព្រះចា៎ហើយនៅពេលដែលយើងទិញម៉ូតូគេទៅទិញដែរយើងទៅទិញអ្វីមួយដែលមើលទៅឃើញតែល្អគេទៅទិញដែរហើយយើងចេះតែទៅសើគាត់ថាល្អគាត់អាចទិញបានអីបានយើងអត់ដឹងថាគេមានអារម្មណ៍ចំណែនជាមួយយើងទេចាប៉ុន្តែស្រាប់ដល់ពេលចុងក្រោយបានចាប់ដើមដឹងថាអូគាត់ចំណែនយើងថាយើងបានអីគាត់ចង់បានដូចដែរគាត់ខំប្រឹងទៅខ្ចីលុយគេដើម្បីទិញឲ្យដូចយើងចាដល់ចុងក្រោយអត់មានលុយសោះធនាគារមករឹបអូសយកផ្ទះគាត់បាត់នេះហើយដែលខ្ញុំចង់លើកទឹកចិត្តដល់ប្រិយមិត្តដែលជាអ្នកបានស្ដាប់ពីការចំណែននេះចា៎នេះថាការចំណែនលទ្ធផលវាអត់ល្អទេហើយបើយើងចំណែនដូចខ្ញុំជម្រាបមុននឹងពាក្យកដាលកម្មវិធីចំណែនដោយការដែលយើងចេះគ្រប់គ្រងខ្លួនយើងដោយយើងមានព្រះអង្គគង់ជាមួយហើយដែលយើងមិនបានទៅធ្វើអ្វីដែលលោភលន់ហួសសមត្ថភាពយើងអានោះធ្វើឲ្យយើងមានផលប្រយោជន៍ទៅវិញចា៎ប៉ុន្តែបើយើងធ្វើអ្វីដែលហួសពីសមត្ថភាពយើងសូមគិតឡើងវិញ
បាទសូមអរគុណបាទចាសូមអរគុណលោកគ្រូចាដែលបានចំណាយពេលពេញមួយម៉ោងក្នុងការជួបជាមួយនឹងប្រិមម្នាក់ស្ដាប់ជាពិសេសជួយមកដល់កម្មវិធីរាត្រីរសៃនៅក្នុងយប់នេះចាហើយក៏សូមអរគុណទៅដល់ប្រិមិត្តជាច្រើនរូបដែលលោកបានព្យាយាមនៅក្នុងការដែលអញ្ជើញចូលរួមទាំងប្រិមិត្តដែលនាងខ្ញុំបានទទួលហើយនឹងប្រិមិត្តដែលនាងខ្ញុំមិនបានទទួលប៉ុន្តែពីកម្មវិធីរាត្រីរសៃពិតជាអរគុណខ្លាំងមែនទែនទៅកាន់ប្រិមិត្តចាហើយសង្ឃឹមថាជួបជាមួយនឹងប្រិមិត្តនៅក្នុងឱកាសក្រោយៗទៀតផងដែរជាពិសេសសប្តាហ៍ក្រោយចានៅថ្ងៃសុក្រដដែលម៉ោងដដែលចាសូមព្រះដូចជាព្រះទ្រង់ប្រទានពរថែរក្សាទៅដល់ប្រិមិត្តគ្រប់ក្រុមគ្រួសារហើយបើសិនជាប្រិមិត្តចាមានដំណើរកំសាន្តចានៅក្នុងឱកាសថ្ងៃចុងសប្តាហ៍ក៏ដូចជាចុងឆ្នាំនេះចាសូមព្រះបានការពារថែរក្សាទៅដល់ប្រិមិត្តគ្រប់ក្រុមគ្រួសារហើយសូមឲ្យមានសុវត្ថិភាពល្អនៅក្នុងការដែលធ្វើដំណើរផងដែរកម្មវិធីរាត្រីរសៃសន្យាថានឹងវិលមកបំរើប្រិមិត្តអ្នកស្ដាប់នៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលចាហើយសូមឲ្យព្រះបន្ទូលក៏ដូចជាការចាររំលែករបស់លោកគ្រូវិសាលនៅល្ងាចនេះនៅយប់នេះបានជាជំនួយជួយទៅដល់ប្រិមិត្តនៅក្នុងជីវិតដែលរស់នៅជាប្រចាំថ្ងៃជាបន្តទៀតផងដែរចាខណៈនេះវត្តមាននាងខ្ញុំអាលីរួមជាមួយនឹងវត្តមានភ្ញៀវកិត្តិយសសូមអរគុណសូមព្រះប្រទានពរFM 99.5 នៅពេលនេះម៉ោង9នេះគឺជាការចាក់ផ្សាយឡើងវិញនៅក្នុងកម្មវិធីកញ្ចក់គ្រួសារខ្ញុំបាទសុភ័ក្រសូមលំអរកាយគ្រប់នឹងជម្រាបសួរព្រមជាទីមេត្រីស្វាគមន៍លោកអ្នកមកកានកម្មវិធីកញ្ចក់គ្រួសារដែលមានផ្សាយផ្ទាល់ជារៀងរាល់ថ្ងៃអង្គារវេលាម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់បាទហើយនៅក្នុងកម្មវិធីរបស់យើងក៏តែងតែរៀបចំជាមួយនឹងប្រធានបទពិភាក្សាបាទធ្វើយ៉ាងណាដើម្បីឲ្យលោកអ្នកដែលមានជីវិតជាគ្រួសារទទួលបាននៅតំណែងតំណងល្អទទួលបាននៅសុភមង្គលហើយជាពិសេសមានការ
មានសេចក្តីស្រឡាញ់ចំពោះគ្នាទៅវិញទៅមកបាទចាប់តាំងពីឪពុកម្ដាយរហូតដល់កូនចៅផងដែរបាទនេះគឺជាគោលបំណងដ៏ធំមួយសម្រាប់កម្មវិធីកញ្ចក់គ្រួសារហើយក៏ដូចជាមានការឆ្លុះបញ្ចាំងនៅចំណុចណាមួយដែលពេលខ្លះយើងធ្វើទៅឃើញថាក្រុមគ្រួសារទទួលបាននៅដំណើរការរស់នៅជាមួយគ្នាល្អប្រសើរក៏ប៉ុន្តែយើងចង់ឲ្យលោកអ្នកបានមើលនៅមួយជ្រុងទៀតដើម្បីជួយឲ្យក្រុមគ្រួសាររបស់យើងកាន់តែប្រសើរឡើងថែមទៀតអំឡុងពេលដែលយើងកំពុងតែស្វែងរកនៅសុភមង្គលសម្រាប់គ្រួសារនីមួយៗផងដែរហើយនៅក្នុងនោះយើងក៏តែងតែមានការអញ្ជើញចូលរួមពីសំណាក់លោកគ្រូអ្នកគ្រូដែលលោកមានជាបទពិសោធន៍ក៏ដូចជាការរស់នៅផ្ទាល់ដើម្បីមានការចែករំលែកនៅបទពិសោធន៍ទាំងអស់នេះគឺថាជាឱកាសមួយដែលល្អដែលយើងរៀនអំពីបទពិសោធន៍គ្នាទៅវិញទៅមកដើម្បីឲ្យបទពិសោធន៍ដែលក្រុមគ្រួសារមួយមានដើម្បីជួយឲ្យក្រុមគ្រួសាររបស់យើងបានរីកចម្រើនថែមទៀតដែរអរគុណហើយថ្ងៃនេះគឺជាថ្ងៃមួយដ៏ល្អហើយជាពិសេសគឺថាសម្រាប់សប្តាហ៍ចុងក្រោយបាទនៃឆ្នាំចាស់នៅកម្មវិធីកញ្ចក់គ្រួសាររបស់យើងផងដែរព្រោះថានៅបាំងតាមសប្តាហ៍នេះទេគឺថាជួបគ្នានៅសប្តាហ៍ក្រោយគឺថាឆ្នាំថ្មីហើយអញ្ចឹងនៅក្នុងចុងសប្តាហ៍នៃឆ្នាំចាស់នេះគឺថាយើងបានលើកយកនៅប្រធានបទមួយដែលនិយាយអំពីបាទគ្មានកូនតែមានសេចក្តីស្រឡាញ់អញ្ចឹងប្រហែលជាបងប្អូនមួយចំនួនលោកឆ្ងល់ថាគ្មានកូនតែមានសេចក្តីស្រឡាញ់នឹងយ៉ាងម៉េចដែរបាទទាំងនេះគឺជាអ្វីដែលយើងចង់ផ្ដល់ជូនដល់ក្រុមគ្រួសារទាំងអស់ឲ្យលោកអ្នកបានយល់ដឹងតាក់ទងនឹងបាទប្រធានបទរបស់យើងថ្ងៃនេះហើយជាពិសេសនៅក្នុងប្រធានបទរបស់យើងថ្ងៃនេះក៏មានការអញ្ជើញចូលរួមពីសំណាក់លោកគ្រូមួយរូបបាទគេថាជីវិតរបស់លោកគឺថាស៊ីជាមួយនឹងប្រធានបទរបស់យើងតែម្ដងបាទអញ្ចឹងកុំឲ្យខាតពេលយូរបាទសូមឲ្យលោកអ្នកបានស្វាគមន៍ចំពោះវត្តមានរបស់លោកគ្រូគង់សុភ័ក្រដែលលោកអញ្ជើញមកពីអង្គការទស្សនភាពលោកបាទអញ្ចឹងគេថាលោកបានផ្ដល់កិត្តិយសចូលរួមជាមួយនឹងកម្មវិធីរបស់យើងដែរឥឡូវនេះសូមស្វាគមន៍តែម្ដងបាទសូមជម្រាបសួរលោកគ្រូបាទបាទជម្រាបសួរសុភ័ក្របាទបាទសុខសប្បាយជាទេបាយគ្នាដូចជាច្រើនឆ្នាំដែរអឺជាងមួយឆ្នាំហើយបាទយើងមួយឆ្នាំជួបគ្នាពីចុងក្រោយពេលចុងក្រោយបាទបាទអរគុណហើយសុខទុក្ខយ៉ាងណាដែរហើយក៏តាក់ទងជាមួយនឹងគ្រូសានឹងការងារពេលបច្ចុប្បន្ននេះគ្រូបាទអឺយើងមានពេលរីករាយពេលយើងរៀងអឺមានបញ្ហានៅក្នុងក្រុមគ្រួសារពេលខ្លះយើងមានភាពតានតឹងក៏ដូចជាប្រឈមនៅក្នុងបញ្ហាសង្គមដែលយើងរស់នៅជារៀងរាល់ថ្ងៃតែងតែមានពេលឡើងចុះជាទៀងទាត់ជារឿយៗគឺតែងតែមានផលលំបាកនិងផលរីករាយផងដែរខ្ញុំគិតថាមួយឆ្នាំ2016យើងអាចបូកសរុបសេចក្តីថាជាជីវិតមួយដែលយើងរស់នៅក្នុងព្រះគុណរបស់ផងព្រះសម្រាប់គ្រួសារខ្ញុំផ្ទាល់បាទបាទអរគុណអកូនច្រើនហើយសម្រាប់ការងារវិញយ៉ាងម៉េចដែរមួយឆ្នាំពេញនេះគេថាហើយខែនេះគេថាខែចុងក្រោយនៃឆ្នាំចាស់ណាមិនដែរការងារបាទសម្រាប់ការងារផ្ទាល់នៅក្នុងការងាររបស់ផងខ្ញុំឃើញថាមានការជោគជ័យជាផលផ្លែល្អរីកលូតលាស់នៅក្នុងកិច្ចការងារដែរគ្រប់ទាំងពេលដែលដៃដែលខ្ញុំបានធ្វើព្រះអង្គឲ្យប្រពោមានការរីកលូតលាស់ការស្គងគ្រប់ទាំងវិស័យទាំងអស់តាមដែលខ្ញុំវាយតម្លៃក្នុងប្រចាំឆ្នាំពីព្រោះនៅក្នុងអង្គការរបស់ផងយើងយើងមានការវាយតម្លៃចុងឆ្នាំក្នុងការអនុវត្តការងាររបស់ផងយើងដែរយើងឃើញថាមានការជោគជ័យអរគុណច្រើនបាទសម្រាប់ការជម្រាបជូនហើយក៏ដូចជាបង្ហាញជូនតាក់ទងនឹងជីវិតគ្រួសារនិងការងារផ្ទាល់បាទព្រមជាទីមេត្រីបាទសម្រាប់លោកគ្រូអង្គសុភ័ក្រគឺថាខ្ញុំពិតជាសរសើរជាមួយនឹងអ្វីដែលលោកកំពុងតែធ្វើជារៀងរាល់ថ្ងៃនេះគឺថាលោកបានព្យាយាមច្រើនធ្វើយ៉ាងណាដើម្បីឲ្យពលនកិច្ចរបស់ព្រះជាម្ចាស់លោកបានរីករាលដាលហើយក៏ដូចជាមានការរួបរួមសាមគ្គីគ្នាល្អប្រសើរហើយជាពិសេសទៀតនោះគឺថាបទពិសោធន៍នៃការរស់នៅគេថាលោកមានការតស៊ូច្រើនតាំងពីដំបូងមកដល់ពេលបច្ចុប្បន្ននេះគេថាមានការខុសផ្លាយច្រើននេះគឺជាអ្វីដែលខ្ញុំពិតជាកោតសរសើរហើយបាទអរគុណច្រើនសម្រាប់បាទសម្រាប់ខ្ញុំគេថាអត់មានអីជាបទពិសោធន៍ច្រើនទេគេថាមានតែសរសើរបាទសម្រាប់កិច្ចការទាំងអស់គ្នាហើយជាពិសេសគេថាលោកក៏ជាគំរូភាពមួយនៅក្នុងក្រុមគ្រួសារដែរគឺជាស្វាមីដែលល្អដែលមានការស្រឡាញ់ដល់ភរិយាស្មោះត្រង់បាទ
បាទគេថាស្មោះត្រង់ផងគ្រូសាល្អណាបាទបាទអរគុណច្រើនសុភ័ក្របាទវាជាចំណែកដែលជាទំនួលខុសត្រូវមួយរបស់មនុស្សម្នាក់ម្នាក់ដែលខ្ញុំគិតថាយើងគួរតែធ្វើដូច្នោះដែរបាទអរគុណច្រើនព្រះមេត្តាទីមេត្រីជាងថ្ងៃនេះយើងបានលើកយកនៅប្រធានបទមួយដែលនិយាយអំពីគ្មានកូនតែមានសេចក្តីស្រឡាញ់បាទអ្វីដែលយើងចង់ឲ្យលោកអ្នកបានទទួលដឹងនៅក្នុងថ្ងៃនេះគឺថាក្រោយពេលដែលយើងរៀបអាពាហ៍ពិពាហ៍ហើយយើងគឺថាពេលខ្លះយើងមិនទាន់មានកូនឬពេលខ្លះយើងមិនអាចមានកូនបានក៏ប៉ុន្តែលើកទៅចិត្តដល់ក្រុមគ្រួសារទាំងអស់ឲ្យលោកនៅតែមានសេចក្តីស្រឡាញ់ចំពោះគ្នាទៅវិញទៅមកផងដែរព្រោះតែសេចក្តីស្រឡាញ់ដើមដែលយើងជួបគ្នានោះគឺថាក៏មិនយើងបានឃើញអំពីកូនចៅអីដែរក៏ប៉ុន្តែយើងចាប់ផ្ដើមស្រឡាញ់គ្នាទៅវិញទៅមកបង្ហាញអំពីអ្វីដែលយើងចង់បំរើគ្នាទៅវិញទៅមកផងដែរអញ្ចឹងនេះគឺជាអ្វីមួយដែលយើងចង់ផ្ដល់ជូនដល់ប្រិមិត្តហើយទន្ទឹមពេលដែលយើងឃើញថាគ្រួសារមួយចំនួនគាត់អត់មានកូនចៅគឺថាគាត់រស់នៅជាមួយគ្នាដោយមានសុភមង្គល